គង់មនុស្សបានមកដើម្បីនឹងជួយសង្គ្រោះអ្នកណាដែលបងបើមនុស្សណាមានជាង100ហើយមានមួយមួយបាត់តើអ្នករកគ្នាគិតដូចម្តេចតើមន្តុកជាង99នៅលើភ្នំនឹងទៅរកជាង1ដែលនឹងវិញបាត់នោះទីអីខ្ញុំប្រាប់អ្នករកគ្នាជាប្រកបថាបើរកឃើញនោះមានសេចក្តីអំណរចំពោះជាងនោះជាជាង99តើមិនបានមកវិញទៅទៀតដូច្នេះព្រះបពិតានៃអ្នករកគ្នាដែលគង់នៅខាងសួរត្រង់មិនសក់បតីឲ្យកូនតូចតាមមួយនេះត្រូវពីនេះទៅស្រុកតាអរគុណព្រះអង្គសូមអរគុណចិត្តបងបងប្រកអង្គចាស់ពីសួរពីនេះពោទាំងអស់គ្នាបានចូលចំពោះព្រះអង្គចាស់ទៅនឹងការត្រង់ត្រាប់ស្ដាប់គ្រប់ទាំងព្រះបន្ទូលរបស់ព្រះអង្គចាស់ដែលមានប្រសូសៀនមកកាន់ទូព្រះបង្គំយើងខ្ញុំព្រះព្រះអង្គបានសូមត្រង់បំពេញកូនទាំងអស់គ្នាពេញដោយព្រះគុណសពដែលហើយទូព្រះបង្គំដែលជាអ្នកគង់រួមនេះសូមគោរពទាំងទីសម្ដេចដែលជាមានមាត់កូនគឺជាព្រះបន្ទូលរបស់ព្រះអង្គចាស់ដែលបានគង់មកជាមួយកូនក្នុងពលសពបាយពេញនេះព្រះនាមព្រះចាស់ព្រះគ្រីស្ទអាមែនបបិស្វែងរកអ្នកដែលបាត់បង់
អ្នកដែលបាត់បង់គឺជាអ្នកណាគេបាទគឺមនុស្សដែលដាច់ចេញពីព្រះអង្គម្ចាស់នឹងឯង99ទៀតដែលនៅលើភ្នំបាទនៅតែ99នោះគឺកំពុងតែគេនៅខាងសួរកំណត់បាត់មួយយើងទាំងអស់គ្នាដែលកំពុងនៅខាងនេះជាចំណាស់នៃការបាត់មួយនឹងឯងយល់បាត់មួយនឹងឯងដល់បាត់មួយគឺព្រះអង្គម្ចាស់បានចាត់វាជាប្រប្រាឲ្យយើងមកអបិស្វ័យរបស់ព្រះអង្គថារបស់ព្រះអង្គចឹងនៅពេលដែលបានទទួលជួបគឺព្រះម្ចាស់ទ្រង់មានសេចក្តីអំណរអស់សម័យអញ្ចឹងនៅខែនេះប្រធានបទរបស់យើងចង់និយាយអំពីជីវិតដែលជាគ្រីស្ទបរិសុទ្ធយើងត្រូវតែបដោតអារម្មណ៍ជាសំខាន់ថានៅក្នុងជីវិតរបស់យើងដែលជាគ្រីស្ទបរិសុទ្ធគឺយើងត្រូវតែមានការផ្សះផ្សាជានិច្ចនៅក្នុងគ្រួសារយើងនៅក្នុងពួកជំនុំយើងបាទជួបឲ្យមានអារម្មណ៍ជួបអញ្ចឹងថាកុំឲ្យបាក់បែកគ្នាបានត្រូវតែមានការផ្សះផ្សាជានិច្ចហើយអ្នកដែលផ្សះផ្សានឹងគឺត្រូវតែមានលក្ខណៈយ៉ាងម៉េចព្រះអង្គម្ចាស់មានទូថាមានពោហើយអ្នកដែលមានលក្ខណៈផ្សះផ្សាគឺបាទមិនពិបាកជាមួយនឹងពួកជំនុំនឹងពួកជំនុំទេសូម្បីតែនៅក្នុងរៀបប្តីប្រពន្ធនឹងកូនជាក៏ដោយគឺយើងត្រូវតែដាក់ចិត្តថាខ្ញុំត្រូវទទួលភារកិច្ចនៅក្នុងជីវិតដែលផ្សះផ្សាជារៀងរហូតផ្សះផ្សាជារៀងរហូតបាទបើគ្មានអត្តចិត្តផ្សះផ្សាទេជួនកាលប្រពន្ធយើងអាចនិយាយលើខ្វះជួនកាលប្តីយើងអាចនិយាយលើខ្វះជួនកាលកូនយើងអាចនិយាយលើខ្វះនៅក្នុងពួកជំនុំជួនកាលប្រពន្ធជំនុំអាចមានការនិយាយលើខ្វះក៏ប៉ុន្តែសំខាន់បំផុតគឺយើងត្រូវតែខំតស៊ូអត់ធ្មត់ព្រោះជីវិតគ្រីស្ទបរិសុទ្ធគឺត្រូវតែមានអាជីវិតជានិច្ចជាការត្រូវតែមានអត្តកិច្ចផ្សះផ្សាផ្សះផ្សាជានិច្ចរវាងយើងជាមួយប្រពន្ធយើងរវាងយើងជាមួយកូនយើងជាមួយប្តីយើងរវាងយើងជាមួយពុកយើងព្រោះអីបើមិនមែនបើគ្មានកម្រិតជីវិតផ្សះផ្សាទេសូមឲ្យគិតអំពីជីវិតនៅក្នុងព្រះអង្គម្ចាស់បានមែនទេព្រោះព្រះអង្គម្ចាស់ទ្រង់ជាព្រះដែលបានជាមកផែនដីនេះគឺចង់ផ្សះផ្សារវាងយើងជាមួយនឹងកោឋានសួគ៌រវាងមនុស្សដែលមានអពមាជាមួយនឹងព្រះអង្គម្ចាស់កូនដែលគេដាច់ចេញវាបានធ្វើឲ្យខុសប៉ុន្តែបទពីនេះគឺព្រះអង្គម្ចាស់តាមរូបបើព្រះអង្គម្ចាស់មិនតាមរូបព្រះអង្គម្ចាស់គង់នៅលើឋានសួគ៌ព្រះអង្គម្ចាស់រំចាំឲ្យយើងខំប្រព្រឹត្តស្អីល្អដើម្បីយើងទៅទៅឋានសួគ៌ទៅរូបទៀតទៅរូបទៀតព្រោះវាធ្វើវាអត់បានព្រះអង្គម្ចាស់យើងមានកម្រិតផ្សះផ្សារវាងខាងដីនិងកោឋានសួគ៌ព្រះរាមាចារ្យដូចជាបទពីមកថាចំពុក6ក្នុងខ10ខាងមកសូមឲ្យរៀបត្រង់បានមកដល់សូមឲ្យប្រហាក់តែត្រង់បានសម្រាប់នៅខាងដីដូចនៅខាងសួគ៌ដែរអត់បានសម្រាប់នៅផែនដីដូចជានៅខាងសួគ៌ដែរបានន័យថាខាងសួគ៌គឺល្អអត់ខ្ចោះប៉ុន្តែផែនដីអត់តបានល្អទេដូច្នេះគំនោផែនដីក៏ប្រមចាស់ចង់ឲ្យបានសម្រាប់ទាំងផែនដីនិងតកោថាសួគ៌បានជាប្រមចាស់ជាងនោះជាងនោះយើងទាំងអស់គ្នាក៏ប្រមចាស់ឲ្យបានជាងនោះយើងអត់បានទៅព្រោះស្រីសុខទេព្រោះអ៊ីស្រាអែលជាមួយយើងឆាយពីទីណាបាទយើងជាបងប្អូនជាមួយនឹងអ៊ីស្រាអែលបានសារសេចក្តីជំនឿយើងជាបងប្អូនជាមួយអ៊ីស្រាអែលឯខាងប្រលឹងវិញ្ញាណប៉ុន្តែខាងសាជីវយើងគឺជាខ្មែរគ
គឺជាថ្មបើសិនជាយើងមិនមែនបានបើយើងអត់ទទួលជឿព្រះអង្គចាស់ទេមិនអាចជាបងប្អូនជាមួយអ៊ីស្រាអែលឯខាងប្រលឹងវិញ្ញាណបានអត់ទេបើសិនអានសារព្រះអង្គចាស់ទទួលយើងជាកូនរបស់ព្រះអង្គចាស់បើសិនសេចក្តីជំនឿរបស់យើងជាបងប្អូនទាំងអស់គ្នាទៅជាបងប្អូនខ្ញុំដោយសារជំនឿរបស់បងប្អូនដែលជឿទៅលើព្រះអង្គចាស់នោះឯងអញ្ចឹងនៅពេលដែលយើងជឿទាំងអស់គ្នាហើយគឺបាត់ខាត់គឺយើងត្រូវតែមានការផ្សព្វផ្សាយជានិច្ចបាទព្រះជាម្ចាស់បានផ្សព្វផ្សាយឲ្យយើងបានជានិច្ចនៃព្រះអង្គទ្រង់ដោយសារព្រះគ្រីស្ទហើយបានប្រទានការផ្សព្វផ្សាយនោះមកយើងប្រាប់គ្នាមិនមែនឲ្យខ្ញុំម្នាក់ឯងទេបើខ្ញុំមានកម្រិតផ្សព្វផ្សាយជាមួយបងប្អូនបងប្អូនម្ដងមានកម្រិតផ្សព្វផ្សាយជាមួយខ្ញុំបាទបងប្អូនមានអាត្មាមានកម្រិតអាត្មាយើងគិតជារឿងផ្ទាល់ខ្លួនឯងអត់ដល់បានគិតក្នុងព្រះអង្គចាស់តើបងប្អូនមានកម្រិតណាដែលផ្សព្វផ្សាយជាមួយជាមួយគ្នាបាទពលយើងជាបងប្អូនគ្នានោះមិនថាចឹងបាទដូច្នេះសូមឲ្យយើងប្រុងប្រយ័ត្នអំពីភាពផ្សព្វផ្សាយនៅក្នុងយើងជានិច្ចបាទនៅពេលដែលយើងមានអំណាចក្នុងគ្រួសារយើងគឺមានសុភមង្គលដោយបរិបូរណ៍ទោះបីប្រពន្ធកូននិយាយលើខ្វះចំណាក៏ដោយយើងត្រូវដឹងថាលទ្ធផលដែលយើងមិនអត់ធ្មត់ដែលយើងគ្មានផ្សព្វផ្សាយដោយសារពីសម្ដីរបស់សារអកប្បកិរិយាបន្តិចបន្តួចនោះវាមានបញ្ហាយើងត្រូវដឹងថាបើយើងគ្មានកម្រិតផ្សព្វផ្សាយទេយើងអត់ចង់ដេកអ្នកគ្នាយើងអត់ចង់ខឹងគ្នាយើងអត់ចង់ស្អប់គ្នាទេគឺយើងត្រូវតែរកមធ្យោបាយធ្វើយ៉ាងម៉េចព្រោះវាលើខ្វះបន្តិចបន្តួចអកប្បកិរិយាទឹកមុខនិងពីសម្ដីរបស់យើងគឺអត់បានល្អទៅលើភាពទីម្ខាងទៀតជាប្រពន្ធយើងជាកូនយើងឬជាពុកជំនុំបើសិនយើងអត់ចង់ឃើញការបាត់បង់អ្នកតំណងជានិច្ចការមានតម្លៃដោយសារការផ្សព្វផ្សាយបើសិនជាគ្មានការផ្សព្វផ្សាយទេការតំណងនោះគ្មានតម្លៃឡើយអត់មានតម្លៃទេបាទបានសម្បត្តិពីភីលីបចំពុក2ខ1ខ3ថាម៉េចបើមានសេចក្តីដាស់តឿនណាក្នុងព្រះគ្រីស្ទសេចក្តីកំសាន្តណាក្នុងសេចក្តីស្រឡាញ់ចូលបំពេញសេចក្តីអង្គរឲ្យមានការរួមហើយគិតនៅតែមួយទៅគ្នាកុំធ្វើໄວដល់ទោះតែគ្នាណាគឺកន្លែងឯងអញ្ចឹងបើមានសេចក្តីដាក់ទឿនឥឡូវបងប្អូនលើការដាក់ទឿននៅក្នុងកាពិហើយក៏ខ្ញុំបានបងមុំខោកាពិនឹងបងដាក់ទឿនបងប្អូនតាមរយៈការដែលខ្ញុំនិយាយចឹងគ្នាបាទផ្លូវមួយនេះគ្នាបើសិនជាដកទៅព្រះសិគ្រីចឹងមិនអាចទៅទៅមួយបានទេបាទអញ្ចឹងជីវិតគ្រីស្ទបរិស័ទគឺជីវិតមួយដែលដឹកនាំដោយព្រះវិញ្ញាណគ្រីស្ទបរិស័ទបើគ្មានព្រះវិញ្ញាណទេនោះមិនមែនជាគ្រីស្ទបរិស័ទទេចាំទេចាំជាចំណុចគឺតរៈណាមិត្តជាបងប្អូនចាស់ដឹកនាំព្រោះឯចិត្តរបស់យើងទៅនៃការមកពីបុព្វតាយើងគឺយើងចង់ទៅធ្វើជាស្ម័គ្រសោយនេះលើចិត្តរបស់យើងបាទយើងអត់ចង់ឲ្យព្រះអង្គចាស់ទ្រង់ដឹកនាំទេចិត្តការដែលជ្រះគាត់គឺការដែលវាយចិត្តរបស់ខ្លួនឯងដើម្បីឲ្យជួបជុំព្រះអង្គចាស់គឺជាការសង្កត់ហើយបើចិត្តរបស់យើងនៅតែដឹកនាំឲ្យខ្លួនយើងទេមិនប្រកបឲ្យព្រះអង្គចាស់ទ្រង់ដឹកនាំទេជួបរបស់យើងក្នុងគ្រួសារយើងគ្មានសុភមង្គលយើងមើលមិនគិតថាប្រទេសជាតិមិនថាគ្រួសារមួយបាទឧទាហរណ៍សិនជាគ្រួសារណាហើយដែលដឹកនាំតែខ្លួនឯងគ្រួសារនោះទោះបីមានទ្រព្យសម្បត្តិច្រើនក៏ប៉ុណ្ណាក៏ដោយមានអំណាចក៏ប៉ុណ្ណាក៏ដោយប្រកបជាគ្មានសុភមង្គលទេព្រោះវាអត់មានអីបំពេញការវាអត់មានអីបំពេញការការដែលបំពេញចិត្តរបស់យើងបានគឺមានតែព្រះទេជាអ្នកបំពេញចិត្តបើចិត្តយើងនេះគឺចិត្តយើងតាក់ទៅគាត់ចិត្តបិណ្ឌដែរ
ចឹងអាកន្លែងហ្នឹងតែយើងត្រូវប្រចាំតែបានតែទៅបកកពីយ៉ាកុបចំពោះ4ខ1ខ2សម្រាប់អាយស្រីតោះទេនៅស្រីឈួរប្រកាយក្នុងពួកអ្នករាល់គ្នានោះមកពីណាតើមិនមែនមកពីស្រីសម្រាប់ដែលច្បាំងរបស់អង្គភិបរបស់អ្នករាល់គ្នាទៀតឯងបញ្ហាដែលទោះតែកម្មអង្គមិនមែនព្រះមានព្រះមានទេណាគឺវិសាឈាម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 របៀបនិស័យនិងសន្តានរបស់មនុស្សម្នាក់ដែរបើយើងមានការផ្សះផ្សាគ្នាបាទគឺយើងអត់គិតពីរឿងឆ្លាស់ចាញ់យើងត្រូវគិតថាខ្ញុំអត់ចង់ឲ្យអ្នកឃ្លាតឆ្ងាយពីព្រះសង្ឃទេបាទទោះបីគេលើកយើងក៏ដោយដោយសារយើងអត់ចង់បែកគ្នាយើងអត់ចង់បែកគ្នាឆ្លាស់ចុះថ្ងៃនេះគេអត់ដឹងថ្ងៃណាមួយគេគង់តែដឹងទេគេគង់តែដឹងទេដោយសារតែសារយើងមានចំណុចផ្សះផ្សាយើងអត់ចង់ឃើញតែនឹងឯងតែបែកជាងពីព្រះអង្គចាស់ហើយបែកជាងពីពួកយើងលោកពលក៏បានបង្រៀនថាសមត្ថភាពរបស់យើងក្នុងការរស់នៅជាមួយគ្នាគឺជាសញ្ញាមួយនៃភាពពេញវ័យឯកភាពបើសិនជាយើងនៅជាមួយគ្នាបានបង្ហាញថាយើងគឺជាមនុស្សម្នាក់ដែលកំពុងតែពេញវ័យឯកភាពប្រឡងជាតិក៏ប៉ុន្តែបើសិនជាយើងនៅតែមានការខ្លាំងខ្លាក់ចិត្តជាមួយគ្នាមើលពីកដីផ្ទៃតាមផ្នែកមានក្រខ្ពស់ទៀតជាងនេះទេមិនយូរមិនឆាប់ទេមានការបាយបង្ហាញថាពិភពពេញវ័យនៅក្នុងអង្គចាស់គឺមានតែសក្តីស្រឡាញ់គ្នាបាទពីព្រោះរួមគ្នាទៅបង្ហាញថាពិភពពេញវ័យហើយសក្តីប្រកបដែលមានការបាក់បែកគឺជាទីបន្ទាល់ដ៏គួរអត់អាម៉ាស់មួយដល់ពួកអ្នកដែលជឿចឹងគឺមិនបងប្រងចាំមានបន្ទូថាដើម្បីបង្ហាញថាឯងជាកូនរបស់អញឯងត្រូវធ្វើម៉េចដើម្បីបង្ហាញថាយើងជាកូនរបស់ប្រងចាំធ្វើម៉េចការបង្ហាញដល់លោកីឲ្យគេស្គាល់ថាយើងជាកូនរបស់ព្រះគឺមានតែសេចក្តីស្រឡាញ់ណាប៉ុន្តែព្រះគ្រីស្ទរបស់សាក់អត់មានសេចក្តីស្រឡាញ់យ៉ាងម៉េចដែរឥឡូវបើសិនជាខ្ញុំជាឪពុកហើយជាមានកូន5 6នាក់ឃើញតែឈ្លោះគ្នាបាទតែជួបបោកចាំបោកខ្នងវិជាបោកវាក់បោកវាក់បោកវាក់ហើយបោកធ្វើម៉េចតែបោកធ្វើម៉េចបោកអសម្បាយការទេអញ្ចឹងអត់ទេបើសិនទៅធ្វើអញ្ចឹងគឺអាបោកខ្មាស់គេណាខ្មាស់គេដូច្នេះបង្ហាញថាយើងជាកូនព្រះដើម្បីកុំឲ្យធ្វើឲ្យអាបោកអាម៉ាស់ធ្វើឲ្យកុំឲ្យមានការជួបប្រកាយគ្នាក្នុងពួកបងប្អូនយើងបាទបានទីបទគម្ពីរម៉ាថាយចំពោះ5ខ9ថាមានពោហើយអស់អ្នកដែលផ្សះផ្សាគេតបអ្នកនោះនឹងបានហៅថាជាកូនរបស់ព្រះសំកត់សង្កួនព្រះមិនបានមានបន្ទន់ទូលថាមានពោហើយពួកអ្នកដែលស្រឡាញ់សេចក្តីសុខសាន្តកន្លែងហ្នឹងពុកមកដល់លើថាព្រះមានបន្ទន់ចឹងថាមានពោហើយពួកអ្នកដែលសេចក្តីដែលស្រឡាញ់សេចក្តីសុខសាន្តអ្នកណាដែលរស់នៅដោយសេចក្តីសុខណាតាមព្រះអង្គចាក់បានមានព្រះបន្ទូលចឹងដែរបងប្អូនពិចារណាតើព្រះអង្គចាក់មានព្រះបន្ទូលថាមានពរឲ្យពួកអ្នកដែលស្រឡាញ់សេចក្តីសុខសាន្តមែនចឹងទេអ្នកដែលរស់នៅដោយសុខសាន្តបើគ្រីស្ទសុខសាន្តហើយហើយស្រឡាញ់សុខសាន្តទៅហើយទៅធ្វើម៉េចបាទជាអ្នកដែលមិនទទួលការរកគួនដោយសារអ្វីពីណាមួយនោះដែរណាបើនេះថា
មានស្រីមានពោហើយអ្នកបានធ្វើសេវាដោយសារអ្នកមិនបានទទួលការគួនពីទីនេះពីលើនេះនោះបងមិនចាំបែរមានទុកចិត្តទេសូមបងឲ្យច្រឡំចិត្តដូច្នេះសូមកុំឲ្យយើងគិតថាយើងបានទទួលពោនៅពេលដែលយើងរស់នៅពីចិត្តបែរចិត្តត្រង់ចិត្តថាម៉េចត្រង់ចិត្តថាមានពោហើយអស់អ្នកណាដែលធ្វើធ្វើការដើម្បីឲ្យមានស្រីសុខសាន្តបានឯងទៅយើងខំធ្វើខំធ្វើគឺបានថាមានទឹកចិត្តស្អាតស្អាតគេមិនមានត្រង់ចាំឲ្យគេមកយើងវិញរំចាំមានទឹកចិត្តស្អាតស្អាតដល់គេគឺជាអ្នកដាក់ស្វែងទៅយ៉ាងសកម្មដើម្បីដោះស្រាយពីជំនួសបាទដោះស្រាយពីជំនួសដោះស្រាយពីបញ្ហានេះគឺមានទឹកចិត្តអញ្ចឹងបងអត់ចង់ឃើញអត់ចង់ឃើញយើងមិនប្រយ័ត្នសូម្បីតែការនិយាយសូម្បីតែពាក្យខ្លះទឹកទុបផុតក៏ប៉ុន្តែធ្វើឲ្យជាពុកចិត្តដូច្នេះមុននឹងយើងនិយាយក៏ដូចយើងត្រូវថាពាក្យនេះយើងអត់គួរនិយាយចេញអត់គួរនិយាយចេញនិយាយចេញទៅបាត់គេអារម្មណ៍ហើយបើយើងមានចំណុចសំខាន់គឺគួរគុំនិយាយពាក្យហ្នឹងបើចង់និយាយគឺត្រូវរៀបចំពាក្យគឺឲ្យបានល្អឲ្យបានត្រឹមត្រូវសិននិយាយដើម្បីគេទទួលយកបានផងបើយើងនិយាយខុសគេទទួលយកបានទេព្រោះអីតម្លៃរបស់មនុស្សខ្លះគឺអត់ផ្ទាល់តែបងបានទេដោយសារយើងរៀបចំពាក្យសម្ដីក្នុងការលើកទឹកចិត្តលើកទឹកចិត្តពីអត្រីដោយចឹងមិនផ្សព្វផ្សាយវាត្រូវជាបង្កើតការបាត់បង់នេះដែលផ្សព្វផ្សាយគេកម្រងមានណាស់ពីព្រោះការផ្សព្វផ្សាយនេះគឺជាការងារវាលំបាកការងារលំបាកនេះការផ្សព្វផ្សាយក៏មិនមែនជាការនៅស្ងៀមមិននិយាយស្ដីដែរកុំឲ្យគិតថាអូបងខ្ញុំមានកំណត់ផ្សព្វផ្សាយខ្ញុំចាំស្ដីខ្ញុំនៅស្ងៀមកុំរវល់ច្រើនទេគេមិនដាល់តតារូននឹងដូចទាំងកុំឲ្យគិតថាមានកម្រិតសាស្ត្រសាស្ត្រព្រោះយើងនៅស្គីយើងមិនចេះអត់ហ៊ាននិយាយស្ដីនិយាយស្ដីការជោគយងគេជោគចិនិចធ្វើដូចជាកម្រាលជួចជើងចាំតែឲ្យអ្នកដតីតែជាប់ពីលើទេដូច្នេះនេះមិនមែនជារបៀបសាស្ត្រសាស្ត្រទេណាការជោគយងគេជោគចិនិចណាការនៅស្គីដោយមិននិយាយស្ដីចាំតើឲ្យតែដតីចាំតើជាន់ពីលើទីមែនទេមិនមែនកម្រិតទឹកថាជាការសំសាទេយល់ទេសុំកុំឲ្យថាអត់ខ្ញុំមានកម្រិតសំសាឯងឃើញអីទៅទឹកខ្ញុំលើស្ងៀមណាអើឯងចាំលោកខ្ញុំមិនចាំលោកទឹកខ្ញុំលើស្ងៀមមែនចឹងទេមែនចឹងទេបាទរបៀបនេះក៏មិនមែនជាស្រីបរិញ្ញមកពីស្រុកដែររបៀបសំសាការទំនាក់ទំនងគឺថាហើយយើងឲ្យដោះស្រាយដំណាក់ដំណងរបស់យើងទៅវិញទៅមកនិយាយទៅកាន់តែជាម្ចាស់ជាមុនមុនពេលដែលយើងនិយាយទៅកាន់បុគ្គលម្នាក់ចូលពិនិត្យពីបញ្ហានោះជាមួយព្រះអង្គចាស់អញ្ចឹងបើសិនជាខ្ញុំមានបញ្ហាខ្ញុំចង់និយាយជាមួយហើយឬចង់និយាយជាមួយអ្នកណាម្នាក់តែខ្ញុំមើលឃើញថាគាត់មានការខ្វះខាតខ្ញុំចង់ផ្សព្វផ្សាយរឿងគាត់ជាមួយព្រះហើយក៏ចង់និយាយគាត់បានដឹងពីរឿងទាំងអស់នោះតើខមុននិយាយស្អីជាមួយគាត់ត្រូវសិក្សាពីជំនឿរបស់គាត់ត្រូវសិក្សាពីអត្តកម្មរបស់គាត់ហើយមុននឹងយើងនិយាយគាត់យើងត្រូវគិតអំពីខ្លួនយើងរបស់មែនទេថាតើខ្ញុំនិយាយនេះខ្ញុំមានការពាក់ព័ន្ធអ្វីជាមួយសច្ចាបានឬអត់ទៅពាក់ព័ន្ធមួយសច្ចាក្នុងការនិយាយដើម្បីឲ្យប៉ះពាល់គេអានោះគឺជារឿងសច្ចារបស់យើងដែលយើងចង់និយាយដើម្បីបំផុតគេអត់បានទេអត់បានទេហើយការនិយាយស្អីគឺត្រូវតែអធិដ្ឋានទៅព្រះម្ចាស់ជាមុនសិនតើព្រះអង្គកូនមានទឹកចិត្តក៏ពោពេញដោយសារឃើញក្រុមស្ត្រីនេះម្នាក់ក្រុមបងនេះម្នាក់ជួបឃើញគាត់ថាដូចជាអត់ទាន់យល់កន្លែងទីរូបព្រះអង្គក៏អត់ទាន់យល់ហើយទុកបង្គំចង់និយាយជាមួយគាត់បាទសូមព្រះអង្គចាប់ធ្វើការជាគាត់ហ
ឲ្យធ្វើកម្មចិត្តចំពោះទូបង្គោលសូមឲ្យយើងខ្ញុំអាចនិយាយជាមួយគ្នាបានឲ្យគាត់អាចទទួលគ្នាទៅវិញទៅមកខ្ញុំស្រីស្រឡាញ់ក៏ប៉ុន្តែបើសិនយើងទៅឆៅឆៅតែម្ដងយើងចង់និយាយតាមបែបដែលយើងចង់និយាយហើយគេថាខ្ញុំនិយាយល្អខ្ញុំនិយាយល្អប៉ុន្តែក៏អូនឹងគេទទួលយកវាអត់បានទទួលយកវាអត់បានកាលណាឯងនិយាយត្រូវប្រចាំពិបាកមែនទេកំណត់ដែលផ្សព្វផ្សាយបើសិនយើងអត់ស្គាល់យុទ្ធសាស្ត្រនៃការផ្សព្វផ្សាយនេះវាមានការបាក់បែកមិនផ្សព្វផ្សាយទៅគេមានការបាក់បែកទៅយូរទៅយូរដូច្នេះយើងត្រូវតែអធិដ្ឋានដោយនិយាយទៅកាន់ព្រះម្ចាស់ហើយទៅកាន់បុគ្គលបើពិភាក្សាបញ្ហានោះជាមួយព្រះម្ចាស់ទីមុនសិនសូមយើងទៅពិភាក្សាទីប្រកបតាមក្រោយព្រះដែលយើងមើលគឺពិភាក្សាយ៉ាងម៉េចគឺតាមយុគការអញ្ចឹងហើយណាទីលក្ខណៈរបស់គាត់ពីជំនឿរបស់គាត់ការយល់របស់គាត់ពីអាកប្បកិរិយារបស់គាត់ពីទង្វើរបស់គាត់មួយចំនួនហើយព្រះម្ចាស់ទីមុនក្នុងព្រះម្ចាស់ពិសេសគឺបងប្អូនចង់ឃើញការរីកចម្រើនតន្តាការបម្រើរួមចំណែកដើម្បីរីកចម្រើនបងប្អូនធ្វើរីកចម្រើនទៅបានមិនមែនគាត់ចង់ឃើញការរីកចម្រើនតែយើងអត់ចូលរួមការរីកចម្រើនយើងធ្វើប្រការធ្វើប្រការចូលរួមការបិទបន្ទោការរំលែកពីវេលាគឺគាត់បើកិច្ចការឯងបើសិនជាបងប្អូនថាស្រឡាញ់ព្រះម្ចាស់អស់ពីចិត្តអស់ពីចិត្តអស់ពីប្រលឹងអស់ពីវិញ្ញាណនេះបង្ហាញថាសេចក្តីស្រឡាញ់នោះវាតបបងប្អូនបានលះបង់ដើម្បីបង្ហាញថាសេចក្តីស្រឡាញ់អបចិត្តប៉ុន្តែយើងអត់ចូលរួមផងអាចនិយាយថាស្រឡាញ់អបចិត្តបានទេវាអត់ផងណាអត់ផងយើងត្រូវធ្វើកម្មណៃកម្មណៃអបិសុទ្ធរបស់ថាតែពេលវាតែមួយលោកឯងក៏ត្រូវការប្រអមចិត្តក៏ត្រូវការបង្ហាញថាស្រឡាញ់ដល់ប្រអមចិត្តបើសិនជាលោកឯងថានេះវាប្រាក់ទទួលប្រាក់ចំណេញបាទហើយលោកឯងចាក់យើងថាកបមកខាងគុំប្រអមចិត្តយើងតាមតាមលោកឯងបងបងចោលភារកិច្ចដែលទទួលខុសត្រូវសម្រាប់ការងារប្រមចាស់ជាបាទគឺជាបងបងហើយយើងថាសហាយប្រងចោលអបិជិតក៏តែយើងកាត់ពេលវេលាដើម្បីសុខភាពទៅវិញត្រង់គាត់គេថាសុខភាពដែលយើងគិតថានឹងបានប្រយោជន៍ទៅទឹកជាអបិជិតដោយសារយើងបងបងចោលការងារប្រមចាស់ហើយយើងគិតថាអឺប្រមចាស់ជាហើយបន្តខ្ញុំវារវល់ប្រមចាស់ជាបន្តខ្ញុំខ្វះបងអើយចាំទៅឯក្រោយទៅទៅចាំឆ្នាំក្រោយទៅទៅចាំខែពីខែទៅទៅព្រោះពេលនេះទូបង្គំរវល់អានឹងគឺជំនឿនេះគឺវាមិនទាន់ពេញពេញឡើយទេកុំនិយាយថាស្រឡាញ់ប្រងចាស់របស់ពីចិត្តបោះពីកំណត់របស់ពីប្រលឹងរបស់ពីវិញ្ញាណកុំនិយាយពីទៅគ្រីស្ទអស់សាទឹកប្រកបគឺអ្វីដែលខ្ញុំបានចាត់ចែងខ្ញុំគាត់ចង់និយាយអ្វីដែលបានប្រកបគ្រីស្ទបងបលែងប្រឡងសាមរណភាពនៃប្រឡងវាលោកខ្ញុំចង់រំលឹកពីប្រកបអរិយភាពប្រកបទៅចាំគាត់និយាយពីសពសាខ្លះដាក់មុនពី10ឆ្នាំខ្ញុំក៏ប្រាប់ថាខ្ញុំបានបងប្អូនទេអត់យកឈ្មោះបងប្អូនទៅលុបមកវិញអត់ទេអត់ហោស៊ីទេចេះហោស៊ីមានមានសមត្ថភាពចេះហោស៊ីមីក្រូធ្វើតែមានបានប៉ុន្តែអត់បំរើព្រះហើយមីក្រូស៊ីអត់ហោស៊ីបងប្អូនទៅស្គាល់ពីអ្វីដែលបានដាក់មុនជា20ឆ្នាំហើយតែម្នាក់បន្តពីទៅហើយដូច្នេះខ្ញុំអរគុណព្រះម្ចាស់ដែលតែបងប្អូនដែលបានស្គាល់ព្រះម្ចាស់ហើយស្គាល់ខ្ញុំគឺជាដៃគូកិច្ចការមានព្រះម្ចាស់ជាមួយខ្ញុំចិត្ត20ឆ្នាំហើយដូច្នេះបងប្អូនគួរធ្វើជាគ្រូគួរធ្វើជាអ្នកបង្រៀនគេគឺអត់មានអត់មាននៅតែរំចាំមកគេធ្លោកទៀតទេធ្លោកទៀតទេបើខំប្រឹងបានមែនទេគ
ឃើញខ្ញុំដើរឡើងមកខ្ញុំកាត់ទុកជគុំញោមដល់តាត់ដល់ចុះទៅវិញទៅផងផងផ្លាច់ទៅទួលកម្មទៅទៀតបើបងប្អូនប្រើយ៉ាងណាទៀតបងប្អូនថាអត់មានអំណរទៀតធ្វើអត់តបបានមកអត់ធ្វើហ្នឹងហើយខកហ្នឹងហើយបាទអត់ទេហើយអត់ពីអត់ទេសោះអត់មានជួយទៅសោះហើយចឹងតាបងប្អូនធ្វើខ្ញុំអោឃើញអង្គឯងទៅហើយក៏បងប្អូនមានទឹកចិត្តតែបន្តិចមកចុះវាថតឯនេះកណ្ដាកណ្ដាទៅឡើងមកបងប្អូនគួរទៅអោបើវិញបងប្អូនគួរទៅអោទាំងរហូតទាំងហើយកម្មជិកក៏ខំប្រឹងតាមយុវជនប្រុសស្រីខំប្រឹងគ្នាយើងតែមែនប៉ុន្តែគឺធ្វើអោពីចិត្តគ្រីស្ទានកាលឯងខ្ញុំធ្លាប់ទៅដល់ព្រិចហើយអ្នកបងនៅព្រិចដឹងស្រាប់ហើយតែខ្លះគ្រីស្ទាននេះគឺតែគ្រីស្ទានថ្ងៃប៉ុនប្រអងរងតាមពេលគ្រីស្ទានថ្ងៃមកដែរតែប៉ុណ្ណឹងហើយហើយមិនមែនអត់ទេណាមិនមែនអត់ទេណាអ្នកអាមេរិកមិនអត់ទេប៉ុន្តែជុំកាលមកដល់បាយប្រងដាក់ទេទៅមកចង់ទៅវិចោតពីព្រឹកទៅវិញទៀតអ្នកបងខ្ញុំសោកចិត្តណាស់តែថាសុខខ្មែរទៅអត់ប៉ុន្តែអាមេរិកមហាជនរត់ទៅចាប់ចឹងកណ្ដាសាសនាគ្រីស្ទានគេនឹងមិនជាគ្រីស្ទានណាជុំកាលគ្រីស្ទានណាគ្រីស្ទានឬជាគ្រីស្ទានទៀតមិនតែបងសុខទេមិនតែបងខ្លាញ់ខ្លាយណាដល់ពេលខ្ញុំទៅអ្នកគ្រូគេបានតែបងខ្ញុំទៅដល់នោះខ្ញុំអធិប្បាយគេបាត់គេបាត់គេដល់ជិះគេថាទៅក្រុមណាបាត់គេរត់វិញមកគេចាយចាយទៅវិញមកគេថាទៅអង់គ្លេសគេថាទៅជាដូចជាបងពេជ្រទីអាបងបងពេជ្របាក់ចោលត្រាំស្រាទៅវិញមកបាទអត់ដល់វាតាមការអនុវិធទៅវិញទៅឲ្យគេកាប់វិញវិញទៅអសតមកសភាពពុនគេគេបាត់វាក្រាក់ពពុនគាត់ជាក់បាត់ហើយប្រទថៃហើយតែអាចក្នុងចែកចែកទៅទូអាចបាច់ចឹងបាទនៅក្នុងបទបទីម៉ាថាយចំពោះប្រាំខ23 24ថាបែបដូចនេះបើកាលណាអ្នកនាំយកលំបាកហើយមកដល់អាសនាហើយនៅទីនេះអ្នកនឹងឃើញថាបងប្អូនណាដែលមានហេតុអ្វីទោះនេះទោះត្រូវតែទុកបង្វាយរបស់អ្នកនៅមុខអាសនាហើយទៅរកជាជាមួយនឹងបងប្អូនជាមួយសិនព្រោះទើបមកថ្វាយបង្វាយអ្នកចំទេយើងយើងជួការអាចិត្តយើងអត់មានការសំសាសោះចិត្តយើងនឹងពេញដោយសង្គ្រាមពេញដោយសង្អប់ពេញដោយចំហឹងពេកដល់កាត់ទៅដែរក៏ប៉ុន្តែគេថាអូខ្ញុំយកទៅបាយមកផ្សាយប្រមចាស់ប្រមចាស់ថាទៅបាយប្រមចាស់ចង់បានក៏ប៉ុន្តែបើចុករបស់ឯងចឹងអញនឹងមិនចង់បានទេអត់ទៅជានេះជាមួយបងប្អូនសង្ឃាបងប្អូនឯងសង្ឃាចឹងសូមឲ្យយើងបងប្អូនជាបានមែនតើជាជាគ្រីស្ទពោសាតើនៅក្នុងយើងជាស្អាតដែរអត់តង្វាយបងប្អូននេះជាយល់ច្រើនឬតង្វាយគឺបងប្អូនមិនបានចង់មានឈ្មោះបោះសម្ដែងចង់ខ្វាយ1000 2000 5000 10000 ដុល្លារក៏ហើយបងប្អូនមិនដែលចង់ឲ្យគ្រូប្រាប់តពុទ្ធិទុំថាខ្ញុំបានដាក់ប្រប៉ាប៉ុណ្ណេះប៉ុណ្ណោះអូយ៉ាងនេះគឺយល់ច្បាស់អំពីកន្លែងប៉ុន្តែតង្វាយបងប្អូនស្វាយមែនប្រោះម្ចាស់ទទួលមែនមិនមែនប្រោះម្ចាស់ទទួលតាមរយៈខ្ញុំតាមរយៈអ្នកគ្រូនេះគាត់ទទួលប៉ុន្តែប្រោះម្ចាស់ចង់ឲ្យយើងបានពោបានពោទៅតាមរយៈតង្វាយដែលយើងស្វាយប្រោះម្ចាស់គឺសូមឲ្យយើងបានទឹកអំពីខ្លួនយើងបានមែនទេតើខាងនេះនៅក្នុងជាតិយើងមានអារម្មណ៍មួយដែលស្អប់ដែលណាដែរអោះខាងណាដែរអោះហើយបើសិនជាខាងស្អប់ទេទៅស្នាជាមួយលោកសន្តិសុំយកលោកឯងមកបាទតើយើងចង់ជាងចង់ថ្វាយទៅព្រះម្ចាស់ដល់វាយបើយើងមានបង្កើតផលណាហើយឲ្យវារីកចម្រើនបើមិនចង់ឲ្យរីកចម្រើនគឺយើងត្រូវតែបោះស្នាជាមួយអ្នកណាដែរមានបញ្ហាណា
ដូច្នេះដើម្បីដោះស្រាយការផ្សព្វផ្សាយឲ្យបានជាលានអ្នកវិញទី1កុំឲ្យមើលឃើញកិត្តិយសខ្លួនឯងខុសពេកត្រូវគិតពីប្រអប់ម្ចាស់ជាធំផងចឹងដើម្បីដោះស្រាយទី1សូមកុំឲ្យយើងគិតបន្លែខ្លួនយើងខុសពេកណាខុសពេកបើសិនជាខ្ញុំមានចិត្តផ្សព្វផ្សាយតែចង់បន្តខ្លួនទៅដល់ឯដើមនេះបន្លែខ្លួនខ្ញុំមើលឃើញពីចំណេះដឹងខ្ញុំមើលឃើញពីទ្រព្យសម្បត្តិខ្ញុំដូច្នេះខ្ញុំពិបាកក្នុងការបន្តខ្លួនដើម្បីនឹងជោគជ័យចំពោះរបស់ខ្ញុំអវិការផ្សព្វផ្សាយខ្លួនណាចាប់ឲ្យគេមកមុនប៉ុន្តែប្រងចិត្តខ្ញុំមានទោះហើយបាក់ទឹកទីនោះទីក៏បាក់ទឹកមានបាយខ្លួនឯងខ្លួនទេបាទព្រោះប្រងចិត្តថាបើឯងចង់លើកសរសើរដល់ការអានវាត្រូវឯងបន្តមិនអាចឯងចង់សរសើរដល់ការឯងហុកបើចង់សុំលើកការខ្លួនឯងហុកបានទេវាត្រូវតែតម្លាក់មួយចុះបាទបានបានយើងថ្វាយស្រីរតប្រងចិត្តបានទី2បងប្អូនគួរតែចាប់ផ្ដើមទទួលនៅកំហុសខ្លះឬក៏ជាអំពើបាបផ្ទាល់ខ្លួនរបស់បងប្អូនបាទគឺយើងត្រូវទទួលត្រូវទទួលខ្លួនយើងខ្លះផងបាទមិនមែនបោះន័យថាយើងអត់ខុសសោះមានតែគេខុសយើងអត់មានច្បាស់បើសិនជាយើងចង់មានកម្រិតផ្សះផ្សាទោះបីដល់ហើយយើងខុសតែមួយឬខុសតែពីរក៏ដោយយើងទទួលស្គាល់បន្ថែមទៀតទៅយើងទទួលស្គាល់ទៅរបស់ចិត្តហើយទទួលស្គាល់ថាខ្ញុំខុសដែរខ្ញុំខុសប្រាំដែរបងខ្ញុំខុសប្រាំដែរបាទតាប់ទៅខុសតែមួយឬខុសតែពីរឬយើងអត់ខុសប៉ុន្តែបើគេអស់ចិត្តដើម្បីមានកម្រិតចាក់ផ្សះផ្សាគេគឺយើងត្រូវគេថាសុំទោសបងសុំទោសប្អូនសុំទោសពូសុំទោសអូនសុំទោសមួយបាទឬគេបងខ្ញុំគិតអត់ដល់ខ្ញុំខុសផងដែរខ្ញុំខុសផងដែរបងសុំអត់ទោសឲ្យខ្ញុំណាឬតែគាត់និយាយច្រឡំគ្នានេះប៉ុន្តែបើសិនជាយើងគិតថាខ្លួនយើងត្រូវទាំងអស់ឲ្យគេខុសទាំងអស់ខ្លួនយើងធ្វើមិនអស់ទេគឺមិនប្រកបទេទោះបីគេខុសគេដឹងថាគេខុសក៏ដោយគេចង់ឲ្យយើងបានបន្តខ្លួនបន្តិចពាក់កណ្ដាលទៅទើបគេអស់ចិត្តគេឲ្យអស់ចិត្តទីបីគេយកចិត្តទុកដាក់យ៉ាងដំដំចិត្តខ្ចង់ចិត្តទៅលើអារម្មណ៍របស់គេមិនមែនហេតុការណ៍នោះទេបាទគឺយ៉ាងម៉េចវាថាយកចិត្តទុកដាក់យ៉ាងដំដំបើខ្ចង់ចិត្តទៅលើអារម្មណ៍របស់គេគឺយើងត្រូវដឹងថាយើងត្រូវធ្ងន់ដល់អារម្មណ៍របស់គេអារម្មណ៍របស់គេជាការអារម្មណ៍របស់គេវាបាក់ទៅពេកទៅហើយបានតែគេមានទឹកចិត្តអញ្ចឹងអញ្ចឹងយើងត្រូវស្វែងរកថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យអារម្មណ៍របស់គេអារម្មណ៍របស់គេដែលគេអត់សប្បាយតើធ្វើយ៉ាងម៉េចដើម្បីឲ្យអារម្មណ៍របស់គេហ្នឹងវិលមកខំប្រុងប្រយ័ត្នវិញសប្បាយខំប្រុងប្រយ័ត្នវិញនៅការខាត់ដៃចេញពីពួកជំនុំហើយសាខាងតម្រុំម្នាក់ឯងហើយពួកជំនុំមាន100អ្នកគេ200អ្នកក្នុងពួកជំនុំប៉ុន្តែមិនមកព្រះវិញ្ញាណគឺដោយសារមិនចង់ឃើញមុខមុខម្នាក់ហ្នឹងបងយល់ទេព្រោះអ្នកសោះហើយអត់មានចិត្តវិរៈ99អ្នកដែលតែគេស្រឡាញ់សោះសុខចិត្តដើរទៅនិយាយព្រះវិញ្ញាណរបស់មនុស្សម្នាក់វាអត់ត្រូវធ្វើចិត្តទេបាទទី4បើបងប្អូននិយាយពាក្យដែលនាំឲ្យទំនោះចិត្តនោះនឹងបានទទួលមកវិញនៅសេចក្តីទំនោះចិត្តដែលនិយាយឲ្យគេទោះចិត្តគេប្រកបនិយាយមកវិញឲ្យទំនោះចិត្តថាតែស្ដីតើបើគេឲ្យពាក្យដែលចេញពីមកគេមកគឺជាពាក្យដែលទំនោះចិត្តសុំកុំឲ្យយើងនិយាយពាក្យអ្វីឬគិតពីអារម្មណ៍របស់គេតែខ្ញុំនិយាយចឹងគេទំនោះចិត្តទៅហើយមកចិត្តទៅហើយហើយសំណួរទៅសួរទៀតតើក
្រុងយើងជាបញ្ហាឬគេជាបញ្ហាបញ្ហាដូចកាលណាតើយើងជាអ្នកបង្កើតបញ្ហាហ្នឹងឬគេជាអ្នកបង្កើតបញ្ហាត្រូវពិចារណាបានផងបាទតើទូបង្គំមិនមានភាពប្រកបមិនសូវយល់ពីហេតុការឬទូបង្គំយល់ពីហេតុការជ្រុលពេកជួនកាលយល់ពីហេតុការបើយល់ពីហេតុការជ្រុលពេកក៏ធ្វើឲ្យមានការប្រសាទដែរមានការបបាក់ដែរយល់ហួសបាទអតិពីមិនប្រកបស្មារតីហើយទី3មិនយល់ពីហេតុការអាយព្រះគម្ពីរបានចែងថាបើសិនជាយើងថាយើងគ្មានបាក់សក់នោះគឺថាយើងមិនឆោតអត់ខ្លួនហើយសេចក្តីពិតបំផុតនៅក្នុងខ្លួនយើងទេព្រះគម្ពីរ1យូហានចំពុក1ខ8ដូច្នេះថ្ងៃនេះសំណួរដែលយើងត្រូវពិចារណាជាមួយគ្នាតើខ្ញុំត្រូវការផ្សព្វផ្សាយតំណែងដល់បាក់បែកជាមួយអ្នកណាថ្ងៃនេះបាទថ្ងៃនេះបងប្អូនស្វែងរកថាតើបើសិនជាយើងលើព្រះបន្ទូលចង្ហើយយើងមិនមើលតើខ្ញុំអរំពោះយើងតែអ្នកដែលត្រូវការជួយចាប់តែគេរំលោភពៀនតែអ្នកត្រូវធ្វើជាចាប់តើយើងអាចធ្វើអ្វីដែលល្អជាមួយគ្នាហើយបំភ្លេចនឹងចោលដូចជាការតំណែងតំណងត្រូវការការផ្សព្វផ្សាយជានិច្ចបទកម្ពីគួរចងចាំក្នុងបទកម្ពីរងចំពោះកម្ពីខ8បានខុសមួយមកដូច្នេះដែលមានអំណាចៀនផ្សេងពីគ្នាតាមព្រះគុណដែលតំមកយើងទោះបើជាស្ដេចជំនាញនោះត្រូវតែទីតាមក្នុងនៃស្ដេចជំនាញឬជាការបំរើនោះចូលបំរើចូលឬជាការបំរៀនចូលបំរៀនទៅឬជាការទូមានចូលទូមានទៅឬជាការចែកទៀនចូលចែកទឹកស្មោះឬជាការនាំមុខចូលធ្វើអរុសាឬការមេត្តាករណាចូលធ្វើឲ្យចិត្តរីករាយចូលបាទព្រះចាប់ធ្វើយ៉ាងម៉េចកុំឲ្យយើងស្រឡាញ់បែបពុទ្ធវិរខោ9ថ្ងៃអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះគឺនៅក្នុងប្រធានបកដែលមានចំណងជើងថាការតំណែងតំណងត្រូវការការផ្សព្វផ្សាយជាតិអរគុណព្រះអង្គសូមគុណសូមជិតព្រះម្ចាស់យេស៊ូវឯកបងឯកព្រះអង្គសម្រាប់ព្រះបន្ទូលរបស់ព្រះម្ចាស់ថ្ងៃនេះព្រះអង្គដែលព្រះម្ចាស់បានប្រទានពរបងប្អូនប្រពន្ធយើងខ្ញុំមានតាមយើងទៅទូបងប្អូនសូមយើងខ្ញុំបានយល់ប្រកបជាស្ដេចរៀនបងប្អូនអញ្ចឹងតាមរយៈជីវិតដែលជាគ្រីស្ទបរិស័ទដឹកខាងព្រះទៅមានតកិតផ្សព្វផ្សាយជីវិតប្រហែលបើសិនជាយើងខ្ញុំគ្មានតកិតផ្សព្វផ្សាយទេសូមយើងខ្ញុំបានគិតបានដូចថាយើងខ្ញុំប្រកបជាគ្រីស្ទបរិស័ទឬអូមែនទេព្រោះប្រហែលជាជុំជាព្រះដែលបានជឿមកដោយសារប្រហែលជាមិនចង់ឃើញតាមរយៈដែលនឹងលើកហើយត្រូវនិយាយថាប្រកបដូចជាសូមឲ្យយើងខ្ញុំមានទឹកចិត្តដូចជាប្រជាដែរដែលមានប្រជាជនជាប្រជាប្រពន្ធទៅកុំសោយដូចប្រឡងកូនកូនអបិគុណព្រះអង្គព្រោះសុខភាពគ្រប់ទាំងការស្ដាប់ព្រះបន្ទូលរបស់ព្រះជាទាំងការអបិគុណក្នុងពេលនេះដែលនៅព្រះបរមនាមព្រះជាព្រះសុគ្រីស្ទអាមែនបងប្អូនសម្រាប់ប្រតិទិនថ្ងៃនេះសូមអញ្ជើញបងប្អូនបានក្រោកឈរឡើងជួយសូមបាត់ផ្លែជាមួយគ្នា
ពីព្រះវិញ្ញាណបរិសុទ្ធបានជាសម្រាប់អស់លោកបងប្អូនអាមែន